សតិមានតួនាទីនៅជាមួយចិត្តជាទីប្រឹក្សាផ្ទាល់របស់ចិត្តសតិនោះទីប្រឹក្សាផ្ទាល់មើលតែចិត្តមិនស្រួលសតិជួយប្រាប់កុំឲ្យហ្នឹងកុំឲ្យវាឡប់មើលតែមិនស្រួលសតិជួយប្រាប់កុំឲ្យអីកុំឲ្យចិត្តហ្នឹងវាឡប់អញ្ចឹងបើសតិហ្នឹងនៅហ្នឹងចិត្តអត់ឡប់ទេតែបើសតិមិននៅឡប់ចិត្តចេះធម៌និងចេះវិន័យគេហៅថាបួសឲ្យចូលសាលាធម្មវិន័យគឺចេះធម៌ចេះវិន័យបើមិនចេះធម៌មិនចេះវិន័យគេហៅថាលោកលោកកាត់ត្រឡប់លោកមិនសូវគ្រប់មិនសូវគ្រប់ញាតិញោមស្គាល់លោកមិនសូវគ្រប់ញាតិញោមអើយអើញាតិញោមលោកមិនសូវគ្រប់បានន័យថាខ្វះហើយប្រហែលជាខ្វះអីហើយមិនសូវគ្រប់ខ្លះទៅគេថាបានតែ7បាន7ខ្វះ3បាន10អញ្ចឹងឯងញោមដល់ពេល10ពេកគេថាអា10គត់អានៅរៀនខ្លាំងពេក10គត់អញ្ចឹងកុំឲ្យខ្វះកុំឲ្យលើសឲ្យល្មមអញ្ចឹងត្រូវការរៀនធម៌និងវិន័យរៀនធម៌ដើម្បីអីយល់ថាពុទ្ធវចនៈព្រះអង្គនឹងមានអីខ្លះដឹងខ្លឹមសារថានេះជាពាក្យពេចន៍ក្នុងសាសនានឹងមានអ្វីខ្លះធ្វើឲ្យអ្នកបួសនឹងមិនតាន់ជ្រះថ្លាជ្រះថ្លាឡើងជ្រះថ្លាហើយរឹតរឹងតែជ្រះថ្លាទៀតឃើញទេញោមដូចញោមធ្លាប់ឮធ្លាប់ឃើញតាម Facebook ជាដើមវត្តប្រាសាទនាងខ្មៅមានលោកច្រើនឮហើយនឹងឃើញពីចងាយគឺកើតចិត្តជ្រះថ្លានៅពេលដែលមកដល់ឃើញផ្ទាល់ញ៉ាំងចិត្តដែលជ្រះថ្លាហ្នឹងឲ្យកាន់តែជ្រះថ្លាឡើងឃើញទេញោមអាហ្នឹងគេហៅថាប្រមូលអ្នកមិនទាន់ជ្រះថ្លាឲ្យរៀនជ្រះថ្លាយកអ្នកដែលកំពុងតែជ្រះថ្លាឲ្យកាន់តែជ្រះថ្លាឡើងអ្នកបួសដូចគ្នាមកបួសបើមិនបានចេះធម៌អាមិនយល់អីទេមិនដឹងថាជ្រះថ្លាហ្នឹងរបៀបណាទេប្រកាសណាជាម្ចាស់គ្រប់អង្គដូចគ្នាព្រោះបួសមានច្រើនប្រភេទណាប្រភេទទី1បួសព្រោះតែជាប់បំណន់បើមិនបួសខ្លាចនតាកាច់ចឹងគេបន់មួយខែបួសមួយខែគេបន់មួយអាទិត្យបួសមួយអាទិត្យបួសព្រោះតែបំណន់ធម៌អាមិនសូវបានរៀនទេព្រោះឲ្យទៅដល់ថ្ងៃអាសឹកវិញព្រោះអញមានបំណន់ស្រេចហើយបួសអញតែមួយអាទិត្យយថាបច្ចយ៉ាងប្រវត្តិមានណាំងធិតមត្តមេវេតាំងរៀនបានប៉ុន្មានយកប៉ុណ្ណឹងអត់ខ្វល់បួសទី2គេហៅថាបួសបំពេញលក្ខអាបួសបំពេញលក្ខហ្នឹងគឺបុរាណគេថាកូនប្រុសត្រូវតែបួសដើម្បីបំពេញលក្ខឲ្យវាគ្រប់ដំទ្រូង5ហាត់បើមិនបួសគេថាមិនគ្រប់លក្ខញោមធ្លាប់ឮដែរអត់ដែរឮទេស្រីស្រីគ្រប់លក្ខរឿងផ្សេងណាតែប្រុសប្រុសគ្រប់លក្ខញោមមើលកន្លែងណាអត់មើលអត់ឃើញទេតែបុរាណលោកថាបើចង់ឲ្យប្រុសនឹងគ្រប់លក្ខតើតែបានបួសឲ្យគ្រប់ដើមទ្រូង5ហាត់អាហ្នឹងគេហៅថាគ្រប់លក្ខមិនមែនលក្ខគ្រប់រឿងទេគ្រប់លក្ខហ្នឹងហើយញាតិញោមអើយអើយញាតិញោមចឹងគ្រប់លក្ខគឺត្រូវតែបួសកូនប្រុសត្រូវតែបួសពីដើមយើងបួសគ្រប់គ្នាតិចក៏ដោយច្រើនក៏ដោយឲ្យតែប្រុសឥឡូវវប្បធម៌មួយហ្នឹងវាទៅជាលហេវលហលហលហេវហើយទៅនៅកកស្រុកថៃអស់លីងស្រុកយើងឥឡូវលែងសូវអនុវត្តទៅជានៅស្រុកថៃអស់លីងស្រុកថៃប្រុសប្រុសគេនៅតែបួសដែរណាញោមមួយខែក៏បានមួយអាទិត្យក៏បាន3ខែក៏បានមួយឆ្នាំក៏បាន5ឆ្នាំក៏បានឲ្យតែគេបួសហើយបើមិនបួសធ្វើទាហានឃើញទេធ្វើទាហានប៉ិនភាកច្រើនអាត្មាទៅថៃហ្នឹងអាត្មាសួរប្រុសប្រុសបងបងដែលស្គាល់គ្នាហ្នឹងណាថាត្រូវតែបួសត្រូវតែបួសបួសហើយធ្វើទាហានធ្វើទាហានបួសអញ្ចឹង យើងឥឡូវនេះបួសភាកច្រើនតែកូនអ្នកក្រមិនចឹងហីញោមដូចអាត្មាដូចគ្រប់អង្គសិនអ្នកក្របានមកបួសហើយបើមានដេកចាំបួសសบายចង់ងាប់តែក្របួសបួសនោះមកដើម្បីរៀនចឹងឃើញទេចឹងនេះចាស់បុរាណលោកថាអញ្ចឹងណាបុរសគ្រប់លក្ខគឺបុរសដែលបានបួសមានដើមទ្រូង5ហាត់ហើយបើមិនបួសទៅវាស់មិនឲ្យគ្រប់5មើលវាស់មិនឲ្យគ្រប់5នេះ5ហាត់ទៅនេះនេះអាចងជុំពេលអាត្មានេះអាហ្នឹងញោមទាញមើលឲ្យវាស់5ហាត់អាហ្នឹងអាហ្នឹងដើមទ្រូងគេចងដើមទ្រូងអាហ្នឹងឃើញទេអញ្ចឹងមើលគ្រប់អង្គសិនដើមទ្រូងសិនគេ5ហាត់ទាំងអស់ហើយបើវាស់ធម្មតាដូចបាន2ហាត់ផងទ្រូងនេះមែនទេញោមហ្នឹងហើយអញ្ចឹង5ហាត់ណានឹងជាប់ទ្រូងណានោះគ្រប់អង្គហើយហ្នឹងជាប់ទ្រូងគ្រប់អង្គសិន5ហាត់ទាំងអស់អញ្ចឹងបាទគេហៅបុរសដើមទ្រូង5ហាត់ហ្នឹងគឺនៅអាចងហ្នឹងណាញោមគេគ្រប់លក្ខហ្នឹងហើយគឺលក្ខរបស់បុរសហ្នឹងហើយយល់យល់អញ្ចឹងតនេអីបួសមួយអាទិត្យអីទៅប្រុសប្រុសបួសទៅមួយអាទិត្យឬបួសតនេបួស10ឆ្នាំលេងញោមមានទេចឹងនេះអាត្មាមិននិយាយរឿងតទេទេឲ្យយល់ធម៌យល់អាចូលរៀនហ្នឹងបានចេះធម៌អាហើយលោកបែងចែកមុខវិជ្ជាធម្មវិន័យមាន4មុខទី1ប្រជុំកងធម៌គឺនិយាយពីពួកធម៌ក្នុងបត្រៃបិដកលេខ19ទី2សាសនៈសុភាសិតគឺនិយាយពីគាថាបាលីហើយប្រែខ្មែរឧទាហរណ៍ដូចញោមធ្លាប់ស្ដាប់លោកទេហ៎អត្តាហេអត្តណោនិថោហ្នឹងសគាថាណាខ្លួនជាទីពឹងខ្លួនអត្តាហវេជីតាំងសាយោការឈ្នះខ្លួនឯងជាការប្រសើរអត្តាហេករតុតមោឃើញទេនឹងសាសនៈសុភាសិតដល់ទី3ព្រះវិន័យមានវិន័យថ្នាក់ត្រីថ្នាក់ទោសថ្នាក់ឯកទី4ពុទ្ធប្រវត្តិរៀនអំពីទូរេនិទានអវិទូរេនិទាននិងសន្តិកេនិទានគឺរៀនតាំងពីពុទ្ធអតីតជាតិរបស់ពុទ្ធមករហូតដល់ពុទ្ធនៅជាព្រះវេស្សន្តរសុគតពីព្រះវេស្សន្តរទៅឋានតសិទ្ធតាំងពីឋានតសិទ្ធរហូតមកមនុស្សនិងសន្តតិវង្សរបស់ព្រះសម្មាសម្ពុទ្ធនៅនឹងសកៈតាំងពីនឹងមករហូតពេលព្រះអង្គប្រសូតត្រាស់ដឹងត្រាស់សម្ដែងនៅទីណាវសាទីប្រមាណនៅឯណានៅឯណារហូតមកដល់ព្រះអង្គព្រះនិព្វានចេះ4មុខនេះធម៌ចេះហើយរឿងរ៉ាវព្រះចេះហើយហ្នឹងហើយអញ្ចឹងបានត្រូវការរៀននឹងពីសម័យមុនណាឥឡូវនៅតែរៀនដែរគាត់ថារៀនមិនសូវដូចមុនរៀនហើយក៏ហើយទៅមិនហើយក៏អត់ទៅព្រះអង្គអ្នកដឹងមិនដឹងហ៎ព្រះអង្គណារៀនទៅទៅប្រឡងធម្មវិន័យទៅប្រឡងពេលខ្លះក៏ជាប់គេទៅខ្មោចឲ្យចឹងឥឡូវនិយាយពីថ្នាក់ត្រីហៅថាគឺប្រជុំកងធម៌មាន2ភាគភាគទី1ភាគទី2ឥឡូវយើងនិយាយពីភាគទី1ក្នុងសាច់ធម៌ពួកទី2ធម៌អីធម៌អីអង្គនេងគឺធម៌ដែលមានឧបការៈណាធម៌ដែលមានឧបការៈច្រើនមានប៉ុន្មាន2ចឹងឥឡូវនេះមកទេសពីធម៌មានឧបការៈច្រើន2យ៉ាងទី1សតិទី2សម្បជញ្ញៈពីរនៅពីរខ្លះគេអានសម្បញ្ញៈ សម្បញ្ញៈហ្នឹងជាជាជាការអានដោយបាក់ភ្នត់ទេបាក់មាត់ទេតែគេអានដល់វាត្រូវហ្នឹងសម្បជញ្ញៈបើសម្បជញ្ញៈដល់សម្បញ្ញៈវាអត់ត្រូវអាជាមួយជោនោះវាអត់មានជើងជោផងអញ្ចឹងតើសម្បជញ្ញៈសម្បជញ្ញៈអាហ្នឹងអញ្ចឹងអញ្ចឹងមានប៉ុន្មានមិញញោមមានប្រមាណ2ទី1សតិទី2សម្បជញ្ញៈឃើញទេពីរយ៉ាងអញ្ចឹងធម៌ហ្នឹងយើងត្រូវយល់ពីប្រធានខាងដើមដែលគេដាក់មកហ្នឹងធម៌មានឧបការៈច្រើនមិនបានមានឧបការៈធម៌ពីរហ្នឹងញាតិញោមមើលឧបការៈបានន័យថាធម៌ដែលអ្នកដែលមានគុណលើយើងមានពីរចិត្តធម៌ហ្នឹងមិនត្រូវមានគុណលើយើងញាតិញោមញាតិញោមមិនអញ្ចឹងបានមានគុណលើយើងធម៌ហ្នឹងសតិប្រែមកថារលឹកនឹកឃើញរលឹកដឹងឬក៏ហៅថាស្មារតីដែលមាននៅរឿយរឿយដល់សម្បជញ្ញៈដឹងខ្លួនមួយនឹកមួយដឹងរលឹកឃើញមួយដឹងខ្លួនពីរនេះបូកបញ្ចូលគ្នាព្រះពុទ្ធជាម្ចាស់លោកសម្ដែងថាមានឧបការៈច្រើនសម្រាប់យើងចុះមានឧបការៈយ៉ាងម៉េចបើនិយាយពីអ្នកមានគុណវាមានម៉ែឪយើងអ្នកបង្កើតយើងសំថាអ្នកមានគុណបើនិយាយពីគ្រូអាចារ្យអ្នកបង្រៀនយើងសំថាអ្នកមានគុណហើយចោះសតិនិងសម្បជញ្ញៈតែពីរហ្នឹងធ្វើម៉េចមានគុណលើយើងមានគុណត្រង់ណាហ៎លោកយាយភ្នែកព្រឹមព្រឹមមើលមានគុណត្រង់ណាមានគុណហ្នឹងវាត្រង់ថាពីរនេះអ្នកជួយយើងគ្រប់យ៉ាងមិនមែនជួយណានាទេពីរហ្នឹងជួយពីចុងសក់ដល់ចុងជើងតើជួយពីចុងសក់ដល់ចុងជើងណាពីរហ្នឹងណាដូចជាទី1សតិដែលមានតួនាទីអ្នកធ្វើឲ្យយើងនឹកឃើញធ្វើឲ្យយើងនឹកឃើញញាតិញោមចេះញាតិញោមដែលឮគេថាមនុស្សឡប់សតិដែរណាញាតិញោមដែលឮទេមនុស្សឡប់សតិឡប់សតិហ្នឹងម៉េចឡប់សតិហ្នឹងមនុស្សគឺអត់មានសតិវាឡប់អស់ហើយឡប់ឬហៅថាមនុស្សឈួតព្រោះបានជាឈួតមកអំពីអត់មានសតិមិនចឹងហីញោមញាតិញោមញាតិញោមអើយហេបាយដឹងហ្នឹងហើយទៅបាន20នាទីតាអញ្ចឹងបើសិនជាយើងមានសតិនោះមានន័យថាយើងមិនទាន់ឈួតមែនទេញោមតែបើយើងអត់សតិមានន័យថាយើងឈួតតែពេលខ្លះយើងឈួតម្ដងម្ដងណាយើងឃើញគេឈួតឲ្យតែដើរតាមផ្លូវអាវមិនពាក់ស្រួលខោមស្លៀកស្រួលសពុតមិនស្លៀកស្រួលច្រៀងឬនិយាយតែឯងយើងថាគាត់នឹងឈួតតែពេលខ្លះយើងនេះយើងនឹងមានអាត្មាមានញោមពេលខ្លះយើងនឹងក៏ឈួតដែរអត់សតិដែរពេលខ្លះតែក្រៅសតិយើងត្រូវត្រឡប់មកវិញភ្លាមមាននៅក្នុងខ្លួនពេលខ្លះមនុស្សអត់សតិហ្នឹងឯងមនុស្សឈួតចឹងឥឡូវរលឹកនឹកឃើញយ៉ាងម៉េចនឹកឃើញអីរលឹកអីអ្នកឈួតមានន័យថាអត់មានការរលឹកឃើញទេយើងមិនតាន់ឈួតមានន័យថាយើងរលឹកឃើញហើយរលឹកឃើញមួយដែលសំណំនៅក្នុងជីវិតនឹងតែម្ដងគឺរលឹកឃើញនៅអំពើបុណ្យកុសលមែនទេញោមណាដេកមកវត្តថ្ងៃហ្នឹងធ្វើបុណ្យធ្វើទានហ្នឹងអញ្ចឹងដោយសារអីនឹកឃើញបើកុំតែបានបុណ្យកុសលជួយសណ្ដោងសណ្ដោសប្រោះបណី ម្លោះអីខ្ញុំមិនបានជាមនុស្សទេនឹកឃើញបុណ្យកុសលឃើញទេហើយមិនមែនតែបុណ្យមួយមុខទេអាការដែលរលឹកហ្នឹងឃើញគ្រប់យ៉ាងអ្នកនេះបានចិញ្ចឹមខ្ញុំអ្នកនេះមានគុណនេះដល់ខ្ញុំអ្នកនេះឲ្យនេះដល់ខ្ញុំអ្នកនោះធ្លាប់បានឲ្យចំណីនេះដល់ខ្ញុំម៉ែឪបានចិញ្ចឹមខ្ញុំគ្រូអាចារ្យបានបង្ហាត់បង្ហាញខ្ញុំអាហ្នឹងរលឹកអញ្ចឹងរលឹកគ្រប់យ៉ាងអញ្ចឹងញោមមានសតិនៅហ្នឹងបើកាលណាអត់មានសតិមានន័យថាយើងភ្លាត់ស្មារតីភ្លាត់ស្មារតីគេមិនមែនហៅតែឈួតទេគេហៅថាលប់សតិគឺសតិហ្នឹងវាពងលប់ហើយធ្លាប់លប់ម្ដងម្ដងចឹងបានគេថាកុំសើចគេមនុស្សឈួតទេយើងក៏ឈួតដែរណាព្រោះយើងលប់ម្ដងម្ដងដែរណាមែនទេញាតិញោមមើលឥឡូវសួរញាតិញោមធ្លាប់លប់ម្ដងម្ដងហើយធ្លាប់ទេហ្នឹងហើយចឹងកុំសើចគេអីយើងក៏ធ្លាប់លប់ដែរតែអ្នកបួសហ្នឹងតែលោកសង្ឃហ្នឹងក៏លប់ម្ដងម្ដងដែរដូចតែគ្នាណាធ្លាប់តែលប់ម្ដងលប់សតិគឺបាត់បង់ការរលឹកនឹកឃើញនឹងឯងហ្នឹងហៅលប់ម្ដងម្ដងណាញាតិញោមសតិមានតួនាទីនៅជាមួយចិត្តជាទីប្រឹក្សាផ្ទាល់របស់ចិត្តសតិនោះទីប្រឹក្សាផ្ទាល់មើលតែចិត្តមិនស្រួលសតិជួយប្រាប់កុំឲ្យហ្នឹងកុំឲ្យវាឡប់មើលតែមិនស្រួលសតិជួយប្រាប់កុំឲ្យអីកុំឲ្យចិត្តហ្នឹងវាឡប់អញ្ចឹងបើសតិហ្នឹងនៅហ្នឹងចិត្តអត់ឡប់ទេតែបើសតិមិននៅឡប់ចិត្តឡប់ចិត្តមែនមែនញោមញាតិញោមអាហ្នឹងគេហៅឡប់ចិត្តឡប់ចិត្តធ្វើឲ្យចិត្តហ្នឹងវាឡប់ព្រោះបាត់សតិអញ្ចឹងបើមានសតិមានន័យថាចិត្តមិនឡប់ហើយបើចិត្តដែលមិនឡប់ចិត្តដែលល្អរហូតលោកថាធម៌ហ្នឹងដែលមានគុណច្រើនធម៌ហ្នឹងណាមានឧបការៈច្រើនគឺសតិហ្នឹងឯងហើយរាល់ថ្ងៃនេះបើអត់សតិហ្នឹងចិត្តពុះកជ្រោលណាចិត្តណាដូចលោកសង្ឃហ្នឹងពេលខ្លះពុះកជ្រោលម្ដងម្ដងណែបើពេញពេញមួយសាមួយសាចេះគេថាទឹមពេញកន្លោះអូដូចគោឡើងកចុះទប់មិនបានទៅហើយអស់ហើយទប់មិនបានទៅហើយ17 18 19 20នេះគេថាចាអាត្មាធ្លាប់អាយុប៉ុណ្ណឹងដែរណាទប់មិនបានសឹកហើយព្រោះឃើញគេសបាយកជ្រោលវ័យនោះវ័យកជ្រោលពាក្យចាស់ថាឈាមរាវក្មេងឈាមរាវអញ្ចឹងហ៎ញោមអញ្ចឹងទប់មិនបានរាវហើយហើយតែរាវហើយអស់ហើយរៀនសូត្របាត់បង់អស់ហើយទប់មិនបាននៅពេលដែលវាពុះកជ្រោលនៅពេលដែលយើងភ្លើតភ្លើនចង់ដូចគេព្រះករណាជាម្ចាស់ត្រូវគិតថាត្រូវមានសតិមកវិញរលឹកថាអញមកនេះមិនមែនមកសបាយទេអញមកនេះគឺមករៀនអញមកនេះព្រោះតែភាពក្រីក្រទើបអាត្មាអញមកបួសនៅទីនេះហើយបើត្រឹមទើបតែរៀននៅទីនេះហើយស្រាប់តែពុះកជ្រោលចង់សឹកទៅវិញតើទៅធ្វើអីហ្នឹងសតិមកវិញឃើញទេវាជួយឲ្យយើងពុះកជ្រោលហ្នឹងណាញោមក៏នៅបានទៅនៅបានអង្គខ្លះក៏ដោយសារសតិហ្នឹងឯងនៅបានតចប់បរិញ្ញាបត្រចប់អនុបណ្ឌិតអីចឹងទៅហើយអង្គខ្លះសតិអត់នៅនឹងទៅតាមអាការពុះកជ្រោលក៏ទៅវិញទៅបួសមួយឆ្នាំពីរឆ្នាំទប់មិនបានក៏ទៅវិញទៅញោមចឹងដែរបដោយតាមចិត្តគ្មានសតិជួយដាស់តឿនចិត្តទប់មិនបានបែកធ្លាយបែកបាក់បុណ្យកុសលអីអស់តណាត់តណែងដោយសារតែចិត្តមួយឆាវហ្នឹងធ្វើឲ្យបុណ្យកុសលបាត់បង់អស់មែនទេញាតិញោមអញ្ចឹងសតិនេះជាទីប្រឹក្សាផ្ទាល់នៅជាមួយចិត្តនៅពេលដែលញោមមានចិត្តរាយមាយសតិនៅជាមួយញោមត្រូវរលឹកដឹងថាអញនេះមិនបណ្ដោយចិត្តអញឲ្យទៅអញ្ចឹងទេឃើញទេចិត្តនេះបើមិនខាត់ទេ ទៅតាមអំពើចិត្តព្រះសម្មាសម្ពុទ្ធលោកត្រាស់ថាចិត្តនេះឧបមាទៅនឹងស្វាស្គាល់ស្វាទេស្វាវាអត់នៅស្ងៀមទេចិត្តនឹងដូចស្វាតែបើចិត្តនេះមានសតិនៅជាមួយគឺដូចស្វាជាប់ជ័រគឺដាក់នឹងស្ដែតស្រួលមិនសូវរើព្រោះស្វាវាជាប់ជ័របានអីរើញាតិញោមហ្នឹងហើយចិត្តនៅមួយសតិគឺនឹងស្ដែតដាក់កន្លែងណានៅកន្លែងហ្នឹងនឹងតែម្ដងមែនទេញាតិញោមចិត្តមកប៉ុនគឺដឹងតែប៉ុនហើយធ្វើល្អដឹងតែល្អហើយព្រោះមានសតិនឹងឯងជាអ្នកនៅជាមួយអញ្ចឹងបានលោកថាធម៌នឹងមានឧបការៈគុណនឹងមកពីបើអត់សតិយើងរកប៉ុនណាឃើញញោមមិនអញ្ចឹងហើយបើអត់សតិយើងនឹកឃើញគុណមេដាបេដាណាឃើញញោមមិនអញ្ចឹងហើយញោមហ៎ហើយបើយើងអត់សតិតែយើងរកខ្មាស់បាបខ្លាចបាបនៅណាឃើញញោមរកឃើញទេអញ្ចឹងតតែសតិដែលជាអ្នកមានគុណមកលើខ្លួនយើងហ្នឹងសតិមិនអញ្ចឹងហើយយើងមិនមែនផាត់ម៉ែឪចោលទេព្រោះធរនៃធរដាច់ដライពីគ្នាណាដូចកូនឯងនិយាយអញ្ចឹងអត់ឲ្យតម្លៃមកមិនមែនទេនៅឲ្យស្ងៀមសិនទៅធរហ្នឹងនឹងមានទៀតនៅវគ្គមុខថាម៉ែឪហ្នឹងអាម៉េចធររកបានដោយកម្រអីចឹងទៅហើយដល់សតិនេះមានគុណគុណលើខ្លួនយើងព្រោះខ្លួនយើងយើងកើតមកវាស្រស់ស្អាតណាស់វាល្អណាស់បើបាត់បង់ធរតែពីរយ៉ាងហ្នឹងបាត់បង់អស់ខ្លួនយើងហ្នឹងញោមបាត់អស់មិនចឹងឯងញោមនេះហៅថាសតិហ្នឹងខ្លីៗទី2សម្បជញ្ញៈដឹងខ្លួននៃស្ដាប់ទៅដូចគ្នាតែយកមកគិតខុសគ្នាដឹងខ្លួនហ្នឹងគឺដឹងជាអីនេះឥឡូវញោមដឹងថាញោមជាឧបាសិកាញោមដឹងដឹងទេដឹងអាត្មាជាអីជាលោកសង្ឃដឹងទេដឹងដឹងថាអាត្មាលោកសង្ឃតែដល់រាប់ណាមិនដឹងថាខ្លួនឯងជាអីអានឹងគ្រោះថ្នាក់ហើយមែនទេញោមណាអាចារ្យមិនដឹងខ្លួនឯងអាចារ្យគ្រោះថ្នាក់ហើយយាយជីមិនដឹងខ្លួនឯងយាយជីគ្រោះថ្នាក់ហើយម៉ែហើយនឹងឪមិនដឹងខ្លួនឯងជាម៉ែឪកូនហើយនឹងចៅមិនដឹងខ្លួនឯងថាជាកូនគាត់ជាចៅគាត់អានឹងគ្រោះថ្នាក់ហើយឃើញទេឃើញគ្រោះថ្នាក់គ្រប់យ៉ាងមិនអញ្ចឹងឯងញោមប្រធានាធិបតីមិនដឹងខ្លួនឯងជាប្រធានាធិបតីគ្រោះថ្នាក់គ្រប់យ៉ាងដោយថ្មីថ្មីនៅកូរ៉េខាងត្បូងអញ្ចឹងឃើញទេភ្លេចណាដាក់ច្បាប់អាញាសឹកតែមួយផ្លេតឥឡូវធ្លាក់ប្រធានាធិបតីបាត់ឃើញទេភ្លេចណាភ្លេចតែខ្លួនឯងជាប្រធានាធិបតីដែលប្រជាជនគេបោះឆ្នោតឲ្យអញ្ចឹងក៏គេអាចទម្លាក់ដោយប្រជាជនវិញដែរអញ្ចឹងបើកាលណាភ្លេចនោះមានបញ្ហាហើយមែនទេញាតិញោមហើយកាលណាមិនដឹងថាខ្លួនឯងជាអីនោះកាន់តែយ៉ាប់ហើយមែនទេញោមណាដែលអាត្មាថាដឹងខ្លួនជាអីហ្នឹងដូចឥឡូវហ្នឹងដឹងថាជាលោកសង្ឃហើយបើអញជាលោកសង្ឃមិនត្រូវឈួតអលេអលើអលេអលើដោយប្រសក់ទេអញលោកសង្ឃឃើញគេអាដឹងហ្នឹងវាជួយយើងបានខ្លះគេណាញាតិញោមញាតិញោមយល់ទេយល់អាពីអាដឹងខ្លួនហ្នឹងឯងស្រាប់ដល់ពេលធ្លាប់តែច្រៀងស្នេហ៍អើយស្នេហ៍ដូចជើងមេឃហេភ្លេចនឹកឃើញឯងលោកសង្ឃអានឹងធ្លាប់ដឹកខ្វៀលកោតាច្រៀងឥឡូវដល់អូអញលោកសង្ឃអូស្ទាបអូក្បាលងោលលោកមែនទៅស្នេហ៍ដូចជើងមេឃអីអានឹងដឹងដឹងថាខ្លួនយើងជាអីនៅពេលដែលយើងដឹងអូអញលោកសង្ឃកើតទេអាចារ្យដឹងតែអាចារ្យអូអញអាចារ្យអាចារ្យយៈប្រែថាអ្នកនាំផ្លូវហើយស្រាប់អាចារ្យអាចារ្យលេងលេងតែការ៉ាអូខេរាល់យប់នេះសំទននិយាយអាចារ្យគេទេមិនមែននិយាយអាចារ្យយើងទេអាចារ្យណាដែលខូចខូចហ្នឹងហ្នឹងអាចារ្យដល់យប់ឡើងចូល KTV ហីដូចអាចារ្យហេអាចារ្យស្អីអាចារ្យតែរោងប៉ុនតាណែអាហ្នឹងសើគ្រោះថ្នាក់ហើយមែនទេញោម នៅពេលដែលខ្លួនយើងជាអាចារ្យចូលទៅ KTV កាន់មីក្រូច្រៀងឬក៏មានអាណាមានអាណីទៀតយើងមិនដឹងទេយើងត្រូវចាំទុកថាអញអាចារ្យណាអូអញអាចារ្យមែនធ្លាប់តែកាន់មីក្រូរីកេរីយ៉ាណាមាសាខាចាំមកកាន់មីក្រូឯណាឯណីឯណាស្នេហ៍មាសបងមាសអីណាអាហ្នឹងគ្រោះថ្នាក់ហ្នឹងចឹងសម្បជញ្ញៈមានតួនាទីអីមកដឹងខ្លួនអញជាអីមែនទេញាតិញោមខ្លួនអាត្មាអញជាអីនៅពេលដែលដឹងថាខ្លួនអាត្មាអញជាអីនោះសតិនឹងនឹងនៅជាមួយគ្នាហើយថាអញមិនគួរកប់បីនឹងធ្វើអញ្ចឹងឡើយព្រោះអញជានឹងមិនអញ្ចឹងហីញោមឥឡូវឧទាហរណ៍ញោមជាម៉ែជាឪញោមដឹងខ្លួនឯងជាម៉ែជាឪមានធម៌អីខ្លះដាក់កូនយើងមិនដឹងអញម៉ែគេតាអាត្មាអញឪគេតាអូហើយម៉ែហើយឪធ្វើម៉េចហ្នឹងបងធ្វើម៉េចហ្នឹងធ្វើឲ្យដាក់កូនហ្នឹងត្រូវមានព្រហ្មវិហារធម៌ដាក់កូនមិនអញ្ចឹងបើដឹងថាខ្លួនយើងជាម៉ែឪហើយអាសម្បជញ្ញៈហ្នឹងមានតួនាទីអញ្ចឹងណាញាតិញោមអើអញត្រូវជាម៉ែគេអូឪគេមានកាតព្វកិច្ចអីខ្លះដឹងខ្លួនឯងថាត្រូវធ្វើម៉េចចំពោះកូនយើងដល់ទៅកូនដឹងខ្លួនឯងថាជាកូនតើមានកាតព្វកិច្ចអីខ្លះចំពោះម៉ែឪឃើញទេញោមឃើញជួយបានច្រើនទេបានថាធម៌នេះមានគុណច្រើនណាស់សម្រាប់យើងធម៌ហ្នឹងណាមិនមានគុណលើអ្នកណាទេមានគុណណាស់សម្រាប់យើងព្រោះធម៌នេះញ៉ាំងឲ្យយើងនឹកឃើញអ្វីៗគ្រប់យ៉ាងដឹងថាឯងជាកូនដឹងថាឯងជាម៉ែឪដឹងថាជាសិស្សដឹងថាជាគ្រូដឹងខ្លួនឃើញទេអាហ្នឹងការដែលដឹងខ្លួនហ្នឹងណាធ្វើឲ្យយើងមានសេចក្តីនឹកឃើញជ្រះថ្លាកើតចិត្តណាល្អនៅក្នុងបុណ្យកុសលក្នុងជីវិតដែលយើងរស់នៅប្រចាំថ្ងៃមិននិយាយអីទៅឆ្ងាយទេត្រឡប់មកវិញធម៌ដែលមានឧបការៈច្រើនមានតែពីរយ៉ាងហ្នឹងទេណាញោមណាទី1ទី1អីទី1សតិទី2សម្បជញ្ញៈសតិប្រែថាម៉េចរលឹកសម្បជញ្ញៈដឹងខ្លួនពីរនេះបូកបញ្ចូលគ្នាព្រះពុទ្ធត្រាស់ថាធម៌មានឧបការៈច្រើនច្រើនលើនរណាច្រើនលើខ្លួនយើងធម៌នេះមិនមែនទេឲ្យនរណាស្ដាប់ទេឲ្យខ្លួនយើងដឹងខ្លួនយើងណាថាខ្ញុំរាល់ថ្ងៃធម៌ពីរហ្នឹងមានគុណលើខ្ញុំណាបើកុំតែបានធម៌ពីរហ្នឹងខ្ញុំមិនដឹងទៅណាទេឈួតបាត់តែដោយសារធម៌ពីរហ្នឹងតាំងនៅក្នុងខ្លួនខ្ញុំធ្វើឲ្យខ្លួនខ្ញុំមានសេចក្តីនឹករលឹកនិងដឹងខ្លួនខ្ញុំជានិច្ចណាញាតិញោមណាដឹងពិសេសជាងគេដឹងថាកំណើតជាមនុស្សត្រូវតែរក្សាកំណើតនេះឲ្យបានល្អហើយញ៉ាំងបុណ្យកុសលឲ្យកើតកុំឲ្យកំណើតជាតិក្រោយខុសពីកំណើតមនុស្សណាញោមណាសូមអនុមោទនាញោមញោមជំទាវញោមញោមឯកឧត្តមទាំងអស់គ្នាបើមានញោមវត្តញោមមុំសុភ័ណ្ឌនិងញោមកម្ពុជាចម្រើនពរដល់បងបងដែលបានជើញមកពីសហរដ្ឋអាមេរិកបើរួមនឹងស្វាមីនិងក្រុមគ្រួសារមកពីបាត់ដំបងហើយថ្ងៃនេះគឺជាថ្ងៃទី9ខែមករា2025ហើយក៏ញោមញោមបានកំណត់យកវត្តប្រាសាទនាងខ្មៅនេះជាទីកន្លែងសម្រាប់ឧទ្ទិសបុណ្យកុសលជូនចំពោះញាតិនិងដើម្បីបានឱកាសបូជាទានចំពោះព្រះសង្ឃដែលមាន380ព្រះអង្គមានអាត្មា2អង្គនេះជាមេត្តាលោកជាបិតាលោកពេលណាព្រះអង្គភិនវុធីអត់នៅអាត្មាឡើងធ្វើសេចក្ដីវត្តម្ដងពេលណាលោកមកវិញអាត្មាចុះវិសេក្រាចមកវិញនៅត្រឹមយក់សាលាពេលណាអាត្មាចេញក្រៅទៅលោកធ្វើទាំងអស់ទៅទាំងយក់សាលាទាំងសេចក្ដីទៅ ហើយឆ្នាំនេះរៀបចំបួសខែ4ញោមថ្ងៃទី5និងទី6ខែ4ចិត្តចូលឆ្នាំប្រហែលជាជាង70រូបបើហើយញោមមានសទ្ធាអីអញ្ជើញមកផងទៅក៏ល្អសិតតែកូនកំព្រាទេគ្មានម៉ែគ្មានឪទេយកម្នាក់10ម្នាក់20អស់ទៅល្អបើបែបយើងទាំងពីរអង្គនេះមិនដឹងធ្វើកម្មអីទេចាំតែកូនគេហ្នឹងឯង11ឆ្នាំហើយបើ សងតាម ហ្នឹងហើយឥឡូវទេសនាបន្តិចចុះណាញោមណាដើម្បីបានជាធម្មទានបំណាច់យើងបានជួបគ្នាជាពិសេសញោមកៅម្លៃយើងអត់ដែលបានជួបគ្នាសោះផ្ទាល់ណាញោមណាជាភពសំណាងហើយបានអាត្មាជួបញោមផ្ទាល់ម្ដងនៅក្រៅឡើងក្មេងនៅខាងក្នុងរូបដូចជាចំណាស់អញ្ចឹងបាននាមក្រមងារហ្នឹងព្រោះស្ដាប់សិរីករណាបទុមរតមានន័យណាញោមណាហ្នឹងហើយសិរីករណាបទុមរតគឺមានន័យពីរោះទលំទលាយសម្រាប់ហើយសមនឹងកិរិយានៃការប្រព្រឹត្តរបស់ញោមផងបាទនៅក្នុងព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គជានិច្ចកាលតែងតែព្រានប្រដៅសត្វរស់នៅដោយសេចក្តីមិនប្រមាទរហូតដល់ចុងក្រោយនៃប្រជជនរបស់ព្រះអង្គហើយណានៅតែផ្ដាំទៀតណាចុងក្រោយនៃប្រជជនហើយនៅតែផ្ដាំថាចូលអ្នកទាំងឡាយធ្វើការងារណាមិនតាន់ហើយធ្វើឲ្យហើយដោយសេចក្តីមិនប្រមាទធ្វើឲ្យហើយហើយដោយសេចក្តីមិនប្រមាទទៀតមិនមែនធ្វើឲ្យប្រមាទទេធ្វើឲ្យហើយដោយសេចក្តីមិនប្រមាទព្រោះស្ដាប់ពុទ្ធដីកាត្រង់នេះហើយយើងយកមកគិតមានន័យថាពេលរបស់យើងខ្លីញោមខ្លីត្រឹម40 50ឆ្នាំអីប៉ុណ្ណឹងញោមខ្លះក៏រស់បានដល់8 9អីប៉ុណ្ណឹងក៏ចាត់ទុកថាជាមិនវែងបើយើងគិតទៅឋានតៅវតឹងអត់បានមួយយប់មួយថ្ងៃគេផងខ្លីហើយឱកាសរបស់យើងនោះមានន័យថារបស់អាត្មាដែរឱកាសរបស់យើងមិនមែនចេះតែមានពេលដើម្បីបានជួបគ្នាធ្វើបុណ្យទេឱកាសហ្នឹងណាឱកាសហ្នឹងវាកម្រក្រលំបាកច្រើនតែជួបគ្នារនឹកបុណ្យមិនឃើញតែបើបានជាជួបហើយនៃការបំពេញបុណ្យដូចគ្នាជាមួយគ្នាជារឿងការក្រសម្រាប់ជីវិតរស់នៅប្រចាំថ្ងៃអញ្ចឹងបាននៅក្នុងពុទ្ធសាសនាលោកលើកឡើងអំពីគុណរបស់ព្រះរតនត្រ័យតើគុណរបស់ព្រះរតនត្រ័យពីម្សិលមិញទេសលើសាលាពីរតនៈក្នុងពួក3នៅក្នុងពួក3បន្តហ្នឹងគឺគុណរបស់ព្រះរតនត្រ័យដែលធ្វើយ៉ាងម៉េចក៏យើងជ្រះថ្លាម្លេះជាមួយព្រះរតនត្រ័យយើងហ្នឹងធ្វើយ៉ាងម៉េចមានគុណយ៉ាងម៉េចគុណនឹងវាឧត្តមឧត្តមយ៉ាងណាដែលធ្វើឲ្យសត្វរាប់លានកោតអ្នកដែលមិនអាចបោះបង់នៅគុណគឺព្រះរតនត្រ័យនឹងបានសំបីតែអគ្គសាវកអគ្គសាវិកាឧបាសកឧបាសិកាក្នុងសាសនានេះពេលខ្លះសុកចិត្តបោះអ្វីចោលថ្វាយខ្លួនជាឧបាសិកាក្នុងសាសនាយកព្រះរតនត្រ័យជាទីពឹងទីរលឹកបានន័យថាម៉េចបានន័យថាល្អណាស់ណាញាតិញោមញាតិញោមអីញាតិញោមល្អណាស់ណាព្រោះស្ដាប់ណាព្រោះណែននឹងខួរក្បាលយើងនៃពាក្យថាយកព្រះរតនត្រ័យជាទីពឹងល្អណាស់បើបាសិកាវិសាខាអាយុបានតែ7ឆ្នាំទេ គាត់មានអាយុតែ7ឆ្នាំឯងគាត់សុំយកព្រះរតនត្រ័យជាទីពឹងរបស់គាត់ហ្មង7ឆ្នាំណាញោម7ឆ្នាំអត់អត់អត់អាយុច្រើនទេយកព្រះរតនត្រ័យជាទីពឹងយើងវិភាគមើលសប្តាហ៍នេះពាក្យឧបាសិកាពាក្យឧបាសកហ្នឹងដូចមានអារម្មណ៍ថានៅក្មេងពេកអត់សមខ្លះខ្លះក៏ដឹងក្មេងដូចមិនសមហៅអីឧបាសិកាចេះលោកយាយវិសាខាតែ7ឆ្នាំហ៎មិនបានគាត់ថាសមមែនទេញោម7ឆ្នាំគាត់ថាសមយើងពេលខ្លះហៅឧបាសិកាហើយកុំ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 ហៅមិនតាន់ដល់ពេលទេតាន់ដល់ពេលហើយពេលណាបានដល់មែនទេញាតិញោមពេលណាបានដល់បើវ័យរៀងតមុកហើយពេលណាបានដល់ពីឧបាសកមិនតាន់ដល់ទេតែវ័យណាទៅបានដល់ឧបាសកហ្នឹងយើងសួរខ្លួនយើងលោកនេនវត្តអាត្មាមានពីអាយុ6 7 8 9ទៅលោកវ័យប៉ុណ្ណឹងលោកមិនមែនឧបាសកឧបាសិកាលោកទៅជាសាមណេរបាត់ហើយណាមិនចឹងហ៎ញោមចឹងចាញ់លោកនេនអាត្មាផងណាហើយដល់កុំហៅខ្ញុំបាសិកាអាត្មាធ្លាប់ស្ដាប់ពេលម្ចាស់ក្នុងសបុតប៉ុនចឹងអាចារ្យសន្ត្រកថាអាចារ្យអានទៅហើយគេបែបវាយសបុតខុសចឹងគាត់ថាកុំដាក់បាសិកាខ្ញុំមិនតាន់ដល់ពេលទេដូចវាខ្លាចពាក្យហ្នឹងហ្មងណាញោមខ្លាចប៉ុន្តែពាក្យហ្នឹងវាដូចណែនក្នុងចិត្តវាពេញស្ដោកសូមដល់នៅព្រះរតនត្រ័យជាទីពឹងទីរលឹកនៃខ្ញុំឃើញទេញោមដូចដូចដូចពេញដំទ្រូងហ្នឹងហ្មងញោមមានអារម្មណ៍ថាដូចពេញដំទ្រូងហ្នឹងដូចណែនដូចស្អាតពេញស្ដោកហ្មងណាណែសូមប្រគល់កាយថ្វាយខ្លួនជាឧបាសកឬជាឧបាសិកាដល់នៅព្រះរតនត្រ័យអស់មួយជីវិតអូយព្រោះណាស់ព្រោះទេញោមព្រោះទេពាក្យហ្នឹងព្រោះទេហ្នឹងហើយឥឡូវយើងទៅមើលអឺឧបាសកម្នាក់កើតឃ្លុងសិនតែស្ដាប់មិនមែនទៅមើលទេឧបាសកកើតឃ្លុងឈ្មោះសុពពុទ្ធកុដ្ឋេកើតឃ្លុងឯងញ៉ែនោះស្គាល់ឃ្លុងឯងហ្នឹងហើយកើតឃ្លុងប្រពន្ធក៏គ្មានកូនក៏គ្មានចាំមានណាគេយកបើកើតឃ្លុងមានណាគេយកធ្វើប្តីហើយណាមួយបើអត់ផ្ទះអត់សំបែងអីផងដែលសុំតាមផ្ទះអ្នកស្រុកអីចឹងទៅយ៉ាងលំបាកវេទនាណាញោមតែថ្ងៃមួយឬគេដើរលាន់ឃើញគេនិយាយដើរលាន់លាន់ទៅវត្តដើម្បីស្ដាប់ពធព្រះសម្មាសម្ពុទ្ធបរមគ្រូខ្លះគេកាន់ផ្កាខ្លះគេកាន់ស្អីស្អីទៅវត្តគិតថាខ្ញុំក៏ទៅដែរតែគ្មានអីទេទៅតែខ្លួនទៅហើយក៏មិនហ៊ាននៅចិត្តគេដែរចុះកើតឃ្លុងនោះបើគេនៅខាងមុខគាត់ទៅអង្គុយញោចក្រោយតែព្រះសម្មាសម្ពុទ្ធលោកជ្រាបឧបនិស្ស័យរបស់សុពពុទ្ធកុដ្ឋេកុំច្រឡំសុពពុទ្ធមួយបិតាក្មេកព្រះអង្គណានោះសុពពុទ្ធនេះសុពពុទ្ធកុដ្ឋេហ្នឹងហើយព្រះបាទសុពពុទ្ធនោះបិតានាងពំពីនឹងមិនមែនកើតឃ្លុងទេនោះពធរនីស្រូបតែនេះកើតឃ្លុងដល់ពេលព្រះដ៏មានពភិព្រះអង្គជ្រាបឧបនិស្ស័យរបស់គាត់នឹងថានឹងបានសម្រេចមគ្គផលក៏ទេសនាយ៉ាងលោកទេសនាយ៉ាងណាដើម្បីឲ្យសុពពុទ្ធនឹងស្ដាប់បាននិយាយពីថាយល់ចូលចិត្តណែនណែនក្នុងចិត្តថាឆ្អែតនៃធម៌ហ្នឹងហ្មងណាញោមណែនស្អាតណាស់រីករាយចប់ពធទេសនាសុពពុទ្ធបានសម្រេចសោតាសម្រេចសោតាហើយយើងសប្តាហ៍ថ្ងៃនេះសួរថាមានសោតាអត់ចម្លើយឆ្លើយថាមានធ្វើម៉េចបានដឹងថាមានសោតាបើបុគ្គលណាធ្វើបានទី1កាមឆន្ទៈជាអ្នកមិនត្រេកត្រអាលក្នុងកាមមានវត្ថុកាមមានកិលេសកាមជាដើម បើមិនត្រេកត្រអាលរឿងហ្នឹងបុគ្គលហ្នឹងតាំងក្នុងសោតាប៉ិនវារមមិនបានហ្នឹងវាពិបាកអារឿងថាមិនត្រេកត្រអាលអាគេសរសើររឿងជួអាគេប្រអាប់ខឹងហ្នឹងមែនទេញោមអាហ្នឹងអញ្ចឹងវារមមិនតាន់បានហ្នឹងគាត់ថាពិបាករកសោតាប៉ិនបើអ្នកណាដែលបានអញ្ចឹងអ្នកនឹងសោតាទី2សកាយតិដ្ឋិប្រកាន់មមនៅកាយបើញោមឈប់ប្រកាន់មមអត់អីទេប៉ុន្តែណាស់តែគេនិយាយប្រឆិតប្រឈៀងបន្តិចយើងរើសដាក់ខ្លួនខឹងគេទៅអាហ្នឹងវាយ៉ាប់អញ្ចឹងហ្នឹងហើយមែនទេញោមញាតិញោមហ្នឹងហើយអសីលបត្តបរាមាសៈនឹងការស្ទាបអង្អែលបដិបត្តិនៅសីលនឹងវត្តនឹងជំនឿតគ្នាខ្លះអីខ្លះទៅมันមានការពិចារណាខ្ពង់ពោះយ៉ាងទៀតហ្នឹងហើយអញ្ចឹងថ្ងៃណាឱកាសល្អចឹងអាត្មាទេសរឿងហ្នឹងឲ្យស្ដាប់រឿងសោតាសកតិអនាគាហ្នឹងណាថ្ងៃនេះអត់ទាន់ល្អទេព្រោះថ្ងៃនេះយើងទេសរឿងនេះទេដល់ពេលគាត់សម្រេចសោតាគាត់ថាចាំមើលឲ្យតអស់មនុស្សចូលទៅចិត្តព្រះហ្មងដឹងថាព្រះមិនខ្ពើមមិនខ្ពើមរអើមជំងឺខ្លងគាត់ទេតែធ្វើម៉េចបើមនុស្សនៅមកកណោអញ្ចឹងស្រាប់ឃើញយាយចាស់ចាស់គាត់ចេញពីអារាមទៅចាប់ពធសពពុទ្ធគាត់ជូនដំណើរគេណាញោមជូនដំណើរយាយហ្នឹងទៀតព្រោះយាយមិនសូវខ្ពើមខ្លួនគាត់ទេព្រោះពេញប្រពើមហើយហ្នឹងហើយជូនដំណើរប្រអិនសកទេវរាជនេះលោកចង់សាកល្បងមើលសពពុទ្ធកថេហ្នឹងហើយពេលដែលគាត់ត្រឡប់ពីជូនដំណើរយាយតាចាស់ចាស់នឹងមកវិញគាត់ដើរមកវត្តដើម្បីទៅជួបព្រះប្រកាសខ្លួនបង្ហាញខ្លួនថាខ្លួនជាឧបាសកហ្មងអញ្ចឹងណាញោមតែប្រអិននិមិត្តខ្លួនចង់សាកល្បងមើលបង្ហាញខ្លួនហ្មងដើរតាមផ្លូវបង្ហាញខ្លួនយកហ្មងសួរឯងជាស្អីហ្នឹងថាយើងប្រអិនណាអូប្រអិននេះបើស្អីយើងណាប្រអិនមកប្រាប់ចឹងអូមិនដឹងអមអីទេហើយប្រអិនសុំថតមួយប្រអិនអើប្រអិនសុំ selfie មួយប្រអិនងាយអីបានជួបប្រអិនណាញោមហ្នឹងហើយធ្លាប់តែឃើញរូបគំនូឥឡូវប្រអិនឯងមកមែនប្រអិនបង្ហោះឲ្យពេញ Facebook ម្ដងបានសពពុទ្ធកថិសួរថានឹងសកៈហើយលោកមានការអីហ៎បានមកបង្ហាញប្រាប់ខ្ញុំនឹងមានការអីហ៎តែទេយើងតាមដែលដឹងទៅថាសពពុទ្ធកថិឯងនឹងវេទនាណាកើតខ្លងផងអាផ្ទះសំបែងក៏គ្មានអាប្រពន្ធក៏គ្មានឥឡូវនេះយើងចង់សួរតើសពពុទ្ធកថិឯងនឹងចង់បានអីឲ្យតែចង់បានអីគឺខ្ញុំនឹងយើងនឹងជប់ឲ្យហ្មងអត់តែចង់បានរូបស្អាតក៏បានចង់បានផ្ទះល្អអីក៏បានចង់បានមាសពេជ្រភ្នំមាសភ្នំប្រាក់អីក៏បានដែរតែតើថាតាមយើងណាបានឲ្យបើមិនថាតាមយើងអត់ឲ្យទេអើឥឡូវថាមកឲ្យថាម៉េចថាព្រះពុទ្ធមិនមែនព្រះពុទ្ធទេមិនមានទេព្រះធម៌មិនមែនព្រះធម៌ទេព្រះធម៌ហ្នឹងគឺមិនមានទេព្រះសង្ឃមិនមែនព្រះសង្ឃហើយព្រះសង្ឃហ្នឹងមិនមានទេព្រះពុទ្ធព្រះធម៌ព្រះសង្ឃមិនមានទេនៅក្នុងលោកនេះថាតែប៉ុណ្្នឹងបានហើយថាប៉ុណ្្នឹងហើយឲ្យអីចង់បានអីឲ្យហ្នឹងសពពុទ្ធកថិថាណែបុគ្គលពីលជេរប្អិនប្រយឃើញទេញោមហើយយើងណាទៅហ៊ានថាប្អិនពីលញោមមែនទេណែបុគ្គលពីលអបលៈធ្វើដល់ព្រះអិនហើយមិនបាននៅជាពីលដូច្នេះស្ដីឲ្យប្អិនកុំថាឡើយណែឯងឲ្យស្អីយើងចង់បានអីឲ្យនឹងឲ្យថាពាក្យពុទ្ធពធប្រសង្ឃមិនមាននៅក្នុងលោកណាយើងមិនថាជាដាច់ខាតទោះស្លាប់អាយុជីវិតយើងក៏ដោយឃើញទេជៀសចេញផ្លូវយើងប្អិនឯងនេះបុគ្គលពីលណាត្រូវមាត់សពពុទ្ធកថេញោមប្អិនបាត់ពីដឹងប្អិនទៅប្រស្ថានមុខព្រះសម្មាសម្ពុទ្ធជាម្ចាស់បានទូលរឿងហ្នឹងដល់សពពុទ្ធកថេ ដល់ព្រះសម្មាសម្ពុទ្ធរឿងសុពពុទ្ធកុដ្ឋិនឹងបានព្រះអង្គត្រាស់ថាមហាបពិតកុំថាឡើយមហាបពិតតែមួយអង្គឯងហ្នឹងលើកអស់ម៉ឺននៃទេវតាមកលួងលោមសុពពុទ្ធកុដ្ឋិមិនឲ្យជ្រះថ្លាជាមួយព្រះពុទ្ធព្រះធម៌និងព្រះសង្ឃមិនអាចឡើយម៉ឺននៃទេវតាណាញោមមិនមែនតែប្រអិនមួយទេម៉ឺននៃទេវតាញោមគិតមើលច្រើនណាស់ណាញោមញោមអើយញោមអស់ចាណាស់ណាហើយយើងឥឡូវសាកមើលមិនបាច់ចាំឲ្យអីឲ្យទេតែឲ្យល្មមចូលក្រោសនោះបាត់ផុតពពុទ្ធនេះចូលនោះហលេះហឡោះហលេះហឡោះណានោះបាត់តែនេះអត់ទេណាញាតិញោមមើលនៃទេវតានិយាយគិតមើលពពុទ្ធលោកថាអញ្ចឹងកុំថាឡើយមហាបពិតតែមួយព្រះអង្គឯងលើកអស់ម៉ឺននៃទេវតាមិនអាចលួងលោមសុពពុទ្ធកុដ្ឋិមិនឲ្យជ្រះថ្លាជាមួយព្រះរតនត្រ័យបានឡើយបានសុពពុទ្ធកុដ្ឋិមកដល់អារាមទៅបាត់សកទេវរាជទៅចង់សាកលបងគេបើត្រូវមាត់មិនថឹកដែរគេដៀលពីលនឹងសំមុខមកគល់បកុលកាយថ្វាយខ្លួនបពិតព្រះអង្គខ្ញុំព្រះអង្គជ្រាបច្បាស់ហើយដោយផ្ងារបស់ដេះផ្កាប់ខ្ញុំព្រះអង្គសូមដល់នៅព្រះរតនត្រ័យសូមថ្វាយខ្លួនជាឧបាសកសូមដល់ព្រះរតនត្រ័យជាទីពឹងទីរលឹកអស់មួយជីវិតឃើញទេញោមចឹងអាពាក្យអញ្ចឹងសិតតែអរិយបុគ្គលទាំងឡាយលោកប្រើអស់ហើយញោមរតនត្រ័យជាទីពឹងអស់មួយជីវិតញោមចឹងយើងក៏មិនទៅភ័យអីដែរបើព្រះអរហន្តទាំងឡាយលោកប្រើអស់ហើយណាហើយលោកប្រើហើយលោកទៅនិព្វានអស់លីងហើយណាមានសល់ផងណាមែនទេញោមចឹងដល់នៅព្រះរតនត្រ័យជាទីពឹងទីរលឹកអស់មួយជីវិតមិនតណាឡើយមែនទេញោមកុំថាព្រះណាល្អមិនទៅទេមានតែព្រះពុទ្ធមានតែព្រះធម៌មានតែព្រះសង្ឃដែលយើងសូត្ររត់មាត់ពុទ្ធាំសរណង្កិច្ឆាមិឃើញទេលោកតាសិនស៊ីសមុទ្រច្រៀងមកបត់នឹងទៀតពុទ្ធាំសរណង្កិច្ឆាមិឲ្យអ្នកចម្រៀងទាំងឡាយកុំភ្លេចព្រះពុទ្ធផងស្ដាប់ទៅហ្នឹងណាធម្មំសរណង្កិច្ឆាមិសង្ឃំសរណង្កិច្ឆាមិអញ្ចឹងគុណរបស់ព្រះរតនត្រ័យព្រះពុទ្ធមានន័យថាព្រះអង្គត្រាស់ដឹងដោយប្រពៃចំពោះព្រះអង្គណាត្រាស់ដឹងដោយប្រពៃចំពោះព្រះអង្គហើយមិនមានគ្រូអាចារ្យណាបដៅព្រះអង្គទេឃើញទេត្រាស់ដឹងដោយខ្លួនព្រះអង្គមិនមានគ្រូអាចារ្យណាបដៅព្រះអង្គហើយព្រះអង្គប្រដៅបន្តឥឡូវយើងហ្នឹងដោយសារតែព្រះពុទ្ធនេះបានយើងបានមានកាយមានវាចាមានចិត្តសភាពរៀបសារសគុតសគុំស្គាល់គុណទោសស្គាល់បុណ្យបាបមែនទេញាតិញោមណោះនឹងបានប៉ុណ្ណឹងសង្កត់ផងកុំអីមិនដឹងពុះកជ្រោលប៉ុណ្ណាទេនៅតែមានអ្នកភ្លាត់ស្នៀតនៅតែខូចនៅតែកាចនេះបានពុទ្ធបដៅទុកមកប៉ុណ្ណឹងផងមែនទេញោមណោះព្រះធម៌គឺរក្សាអ្នកបដិបត្តិមិនឲ្យធ្លាក់ទៅកាន់ទីអាក្រក់ធម៌ហ្នឹងណាធម្មោហវេរកតិធម្មចារីធម៌រក្សាអ្នកប្រណិបត្តិធម៌ហ្នឹងមិនឲ្យទៅកាន់ទុគតិធម៌រក្សាញោមរក្សាធម៌ធម៌រក្សាញោមវិញណាហើយញោមរក្សាសុខភាពសុខភាពរក្សាញោមវិញមែនទេញាតិញោមតែបើញោមមិនរក្សាសុខភាពសុខភាពបំផ្លាញញោមវិញធម៌ដូចគ្នាដែរណារក្សាធម៌ធម៌រក្សាញោមឃើញទេរក្សាធម៌ធម៌រក្សាញោមធម៌រក្សាញោមមានន័យថាញោមអ្នកបដិបត្តិហើយទៅបានធម្មោហវេរកតិធម្មចារីធម្មោសុចិនោសុខមាវហាតិអេសានិសង្សោធម្មេសុចិនេអ្នកទុក្កតង្កិច្ចតិធម្មចារីឃើញទេអ្នករក្សាធម៌ដោយល្អធម៌មិននាំញោមឲ្យទៅកាន់អបាយភូមិឡើយឃើញទេញោមអូយព្រោះស្ដាប់ណាធម៌ហ្នឹងឃើញទេញោមល្អណាស់តាមថាចង់ទេសកុំឲ្យចប់ហ្មងប៉ុន្តែណាស់តែគៀកម៉ោងឆាន់ដែរហ្នឹងហើយរក្សាធម៌ហ្នឹងធម៌អញ្ចឹងធម៌រក្សាអញ្ចឹងដូចយើងរក្សាសុខភាពសុខភាពរក្សាយើងដូចគ្នាហ្នឹងណាតែញោមមិនហាត់ប្រាណមិនធ្វើតាមការណែនាំរបស់ពេទ្យបើអីសុខភាពធ្វើបាបយើងហើយតែសុខភាពធ្វើបាបយើងអង្គុយអញ្ចឹងអត់កើតស្រួលទេណាញោមធម៌អញ្ចឹងដែររក្សាធម៌ ធម៌នឹងរក្សាយើងអត់ទៅកាន់អបាយទេណាញោមណាដល់ព្រះសង្ឃរតនៈបានន័យថាអ្នកបដិបត្តិតាមពាក្យព្រានបដៅព្រះអង្គមើលលោកនៅដូចថ្មហើយដូចចារិកាវត្តហ្នឹងនេះបើសិនជានៅកំបោះបែបបែបកូនគេចង់កន្លោះកមុំហើយណាណាតែស្រាប់ទៅធម៌ព្រានបដៅព្រះអង្គមកជាព្រះសង្ឃរតនៈទៅជាកាយវិការទៅជាអរិយាបថខុសពីមនុស្សធម្មតាតែមកសំបីតែនិយាយញោមធ្លាប់តែបាតបាតមកចម្រើនពោចម្រើនពោនោះវាខុសអស់លីងហ្មងញាតិញោមមើលកែមនុស្សដែលពិបាកឲ្យទៅជាមនុស្សដែលស្រួលបដៅឃើញទេអញ្ចឹងព្រះសង្ឃនឹងឯងជាអ្នកប្រតិបត្តិតាមពាក្យព្រានបដៅរបស់ព្រះអង្គហើយបដិបត្តិហើយយកពាក្យព្រានបដៅនេះទៅចែកបន្តដល់ពុទ្ធបរិស័ទអញ្ចឹងព្រះសង្ឃឃើញទេញោមគុណរបស់ព្រះសង្ឃមានច្រើននៅក្នុងសុបដិបណ្ណោញោមសូត្រសុបដិបណ្ណោមានគុណព្រះអង្គច្រើនគុណពធនៅក្នុងស្វខាតោណាគុណព្រះពុទ្ធនៅក្នុងអេតិបិសោចេះទាំងអស់គ្នាទេចេះទេចេះហ៎មកលើសូត្រគុណព្រះពុទ្ធមួយមកចាស់បាទសូត្រមួយលោកឲ្យព្រោះទាំងព្រឹកមកមាត់ហ្នឹងឲ្យក៏អូបណាញោមអ៊ីតិបិសោភគវិអរហង្គសម្មាសម្ពុទ្ធោវេជាចរណសម្សុគតោលោកវិទូអនុត្តរោពុរិសត្តមសារថិសត្ថាទេវមនុសានំពុទ្ធោភគវិទេនឹងគុណពុទ្ធសូត្រឲ្យអង្គុយស្ដាប់ខ្លួនឯងពេលសូត្រហ្នឹងហ្នឹងហើយស្ដាប់នឹងគុណពុទ្ធហើយដល់គុណពធស្វាខាតោភគវតាធម្មោសន្តន្តិកោអកាលិកោអេហេបាសិកោអោបនយិកោតាំងវេទិតាពោវិញ្ញូតេកុំតាំងទៀតតេត្រឹមហ្នឹងឯងតាតេហ្នឹងបានចប់តែនៅតាំងមានអីចប់អាហ្នឹងបើភ្លេចសូត្រត្រង់ហ្នឹងហើយនឹកឃើញហើយអូគុណពធអាគុណប្រសង្ឃម្ដងសុបដិបណ្ណោភគវតោសាវកសង្ឃោអុជបដិបណ្ណោភគវតោសាវកសង្ឃោបណ្ណោភគវតោសាវកសង្ឃោសាមីចេបដិបណ្ណោភគវតោសាវកសង្ឃោចន្តារិពុរិសយុគានិអាថពុរិសពកលាអេសាវកសង្ឃោអាហុណៃយោបាហុណៃយោយោអញ្ចលិករណៃយោអនុត្តរੰបញ្ញខេតាំងលោកសាទេណាអត់តែទេចប់ហើយទេចប់អូថ្ងៃនេះល្អណាស់ញោមណាសូត្រទាំង3មាត់ព្រោះទាំងព្រឹកហ្មងណាញោមពុទ្ធពុទ្ធោធម្មោសង្ឃោដែលពោលចេញពីមាត់ញាតិញោមដឹងបានតម្លៃប៉ុន្មានទេពីនិច្ច3នាក់ដែលពោលឲ្យព្រះបាទមហាកបិនរាជនោះញាតិញោមធ្លាប់ស្ដាប់ទេហ្នឹងហើយពុទ្ធោបណ្ណោលោកេបូជាអស់មួយសែនមហបណ្ណាធម្មោបណ្ណោលោកេបូជាអស់មួយសែនសង្ឃោអស់3សែនព្រះមហាកបិនរាជញាតិញោមចាំមកថ្ងៃក្រោយទេរឿងហ្នឹងឲ្យស្ដាប់មកទៀតមកនេះថ្មចង់បញ្ជាក់ប្រាប់ថាព្រះពុទ្ធព្រះធម៌និងព្រះសង្ឃណាជាគុណរបស់ព្រះរតនត្រ័យហ្នឹងដែលដល់ព្រះរតនត្រ័យជាទីពឹងទីរលឹកធ្វើឲ្យសប្បាយចិត្តរីករាយពេញនៅក្នុងចិត្តរបស់យើងណាញាតិញោមណាអញ្ចឹងមានតែព្រះពុទ្ធមានតែព្រះធម៌មានតែព្រះសង្ឃជាទីពឹងទីរលឹករបស់ខ្ញុំអស់មួយជីវិតអនុមោទនាចប់ល្មមហ្នឹងហើយ ប៉ុណ្ណឹងការសម្ដែងធម្មទេសនាប្រមាណប៉ុណ្ណេះលះលោះខ្វះខាតយ៉ាងណាសូមអភ័យទោសសូមប្រគេនជូនបុណ្យអឺប្រគុណម្ចាស់ជូនបុណ្យញោមញាតឯកឧត្តមលោកជំទាវអស់លោកលោកស្រីពុទ្ធបរិស័ទទាំងអស់សូមបានសុខបានចម្រើន គ្រប់គ្រប់គ្នាប៉ុណ្ណាសូមអនុមោទនា។